ពោស្ញៅអើយពោស្ញៅមានអ្នកណាត្រូវការហូបពោស្ញៅទេ បងបងឈប់ឈប់ទិញពោតស្ងោ ហ៎ត្រូវការហូបពោស្ញៅអី ពោតស្ងោលក់មិនហ្នឹងចា អូ1 2000 2 3000 ខ្ញុំយកអាពី3000នេះ អាពី3000អស់ហើយសល់តែអាពី4000 ហើយចុះពោតនេះមួយប៉ុន្មាន អូអានេះ1 2000 ចុះបើទិញពីរ អូអាពីនេះ3000 ខ្ញុំយកពីរនេះមក3000 អាពី3000អស់ហើយអូននៅសល់តែអា1 2000 ហើយចុះក្រែងពី3000អី អូអាពី3000អស់ហើយអូននៅសល់តែអា1 2000 ចុះបើខ្ញុំយកពីរ ពី4000អូន ទៅមក1 2000អត់ដែរអញ្ចឹងច្រកថងខ្ញុំមកចឹងខ្ញុំយក អញ្ចឹងចាំតិចចាំចែកច្រកថងអញអញ្ចឹង អឺម៉ែមើលថង ម៉ែអូនអូនតែ3000ហ្នឹង អូចាខ្ញុំจะពាក់1000សិន អញថាលោកពី4000ហើយចុងក្រោយពី3000ដដែល។